بسم الله الرحمن الرحيم الحمد لله رب العالمين وبه نستعين اللهم صل وسلم وبارك على عبدك ورسولك محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته شكرا لكم جمع الله سبحانه وتعالىដែលអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបានប្រទានអ្នកមាត់ជាច្រើនដល់យើងទាំងអស់គ្នាហើយបានបន្តអាយុជីវិតរបស់យើងរហូតមកដល់ពេលនេះអញ្ចឹងកម្មវិធីរបស់យើងដូចសពមួយដងអញ្ចឹងប៉ុន្តែយើងបានផ្អាក្នុងខែរ៉ាម៉ាដនអស់រយៈពេលមួយខែពេញហើយបន្តពីខែរ៉ាម៉ាដនមកហ្នឹងក៏យើងអត់តន់បានបន្តទើបនឹងចាប់ផ្ដើមបន្តឡើងវិញថ្ងៃនេះគឺតេតូននឹងការសិក្សានៅលើសិភៅមូលដ្ឋានគ្រឹះនៃគោលជំនឿរបស់យើងចឹងគោលជំនឿរបស់យើងដោយដែលយើងបានដឹងទាំងអស់គ្នាហើយគឺមាន6ជឿជាមួយនឹងអល់ឡោះជឿជាមួយនឹងបណ្ដាមឡាយកាត់របស់អល់ឡោះជឿជាមួយនឹងគម្ពីរជឿជាមួយនឹងរ៉ាសូលជឿជាមួយនឹងថ្ងៃគីយ៉ាម៉ាត់ហើយនឹងជឿជាមួយនឹងការកំណត់ល្អនិងអាក្រក់ដែលយើងហៅថាកដរកដរឬក៏ថាយើងអាចនិយាយថាកំណត់វាសនាហើយការសិក្សារបស់យើងនឹងគឺនៅត្រឹមការមានអ៊ីម៉ានឬក៏មានជំនឿជាមួយនឹងគម្ពីររបស់អល់ឡោះស៊ុបហានាហូវ៉ាតាឡាហើយយើងរៀនបានច្រើនតែហើយតើតើនឹងនិយមន័យនៃការមានអ៊ីម៉ានជាមួយនឹងគម្ពីរកូរ៉ានហើយរបៀបតើយើងត្រូវមានអ៊ីម៉ានយ៉ាងដូចម្ដេចជាមួយនឹងគម្ពីររបស់អល់ឡោះស៊ុបហានាហូវ៉ាតាឡាដែលយើងបានរៀបរាប់គម្ពីរដែលអល់ឡោះស៊ុបហានាហូវ៉ាតាឡាបានបញ្ជាក់ប្រាប់នៅក្នុងកូរ៉ាននៅក្នុងកូរ៉ានដែលមានគម្ពីរតោរ៉ាតគម្ពីរអ៊ីនជីលសាប៊ូរហើយឥឡូវនេះយើងកំពុងតែសិក្សានៅក្នុងគម្ពីរអាកូរ៉ានតើតើនឹងគម្ពីរអាកូរ៉ានតើយើងត្រូវមានជំនឿយ៉ាងដូចម្ដេចខ្លះតើតើនឹងគម្ពីរអាកូរ៉ានអញ្ចឹងការតើតើនឹងគម្ពីរអាកូរ៉ាននេះយើងបានរៀនបានបន្តិចដែរប៉ុន្តែជាការរំលឹកឡើងវិញតើតើនឹងគម្ពីរអាកូរ៉ានគឺជាគម្ពីររបស់អល់ឡោះដែលទ្រង់បានបញ្ចុះមកឲ្យនាប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំដើម្បីជាការបញ្ជាក់ពីសុក្រិតភាពនៃគម្ពីរដែលបញ្ចុះពីមុននិងបំពេញបន្ថែមនៅកង្វះខាតនៃគម្ពីរមុនផងដែរអញ្ចឹងគម្ពីរអាកូរ៉ានគឺជាគម្ពីរដែលអល់ឡោះជាអ្នកបញ្ចុះហើយជាបន្ទូលរបស់អល់ឡោះអល់ឡោះជាអ្នកបញ្ចុះមកផ្ទាល់មកឲ្យនាប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំជាងគម្ពីរនេះដែរគឺជាគម្ពីរចុងក្រោយរបស់អល់ឡោះជាម្ចាស់ដែលទ្រង់បានបញ្ចុះមកហើយជាគម្ពីរដែលប្រពៃជាងគេបាននេះថាល្អជាងគេហើយពេញលក្ខណៈជាងគេចុងក្រោយគេល្អជាងគេហើយនឹងពេញលក្ខណៈជាងគេវាជាគម្ពីរដែលនិរាករនៅច្បាប់នៃគម្ពីរមុនទាំងអស់បានន័យថាគម្ពីរនេះគឺត្រូវបានលុបបំបាត់នៅច្បាប់ដែលមាននៅក្នុងគម្ពីរមុនអញ្ចឹងអ្នកដែលនៅជំនាន់ក្រោយនេះជំនាន់នាប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ្វាសាឡាំដែលយើងហៅថាអ៊ូម៉ាត់អាខិរហ្សាម៉ានគឺតម្រូវឲ្យជឿទៅលើគម្ពីរកូរ៉ានតែមួយគត់អនុវត្តតាមច្បាប់នៃគម្ពីរកូរ៉ានតែមួយគត់ជាគម្ពីរដែលអល់ឡោះបានបញ្ចុះមកឲ្យនាប៊ីយើងមូហាម៉ាត់
សល្លឡោះអាឡៃហ៊ីវ៉ាសាឡាមហេតុអីដោយសារតែច្បាប់ដែលមាននៅក្នុងគម្ពីរកូរ៉ាននេះបានលុបបំបាត់បានន័យថានរាគរចោលទាំងអស់រាល់ច្បាប់ដែលមាននៅក្នុងគម្ពីរមុនតាំងពីគម្ពីរតោរ៉ាតគម្ពីរអ៊ីនជីលហ្សាប៊ូរហើយនិងសុហុហ្វរបស់នប៊ីអ៊ីប្រាហ៊ីមនិងនប៊ីមូសាអាឡៃហ៊ីមអស្សឡាតុវ៉ាសាឡាមហើយគម្ពីរនេះដែរគឺជាគម្ពីរដែលផ្សព្វផ្សាយនិងអំពាវនាវដល់មនុស្សលោកទូទៅនិងទាំងជនផងដែរបានថាគម្ពីរកូរ៉ាននេះគឺសម្រាប់ទាំងមនុស្សទាំងជនខុសពីគម្ពីរមុនគម្ពីរមុនដូចជាគម្ពីរតោរ៉ាតគឺបញ្ជូនទៅសម្រាប់តែឧម្មាតែមួយគត់គឺមនុស្សអ៊ីស្រាអែលមនុស្សអ៊ីស្រាអែលដែលឡែកគម្ពីរកូរ៉ានអល់ឡោះស៊ូបានតាឡាបានបញ្ជូនទៅកាន់មនុស្សលោកទូទៅដោយមិនរើសអើងដោយមិនបែងចែកតំបន់ណាមួយឬក៏ពណ៌សម្បល់ណាមួយទេគឺទាំងទូទាំងពិភពលោកទាំងអស់គ្នាគឺអនុវត្តតាមច្បាប់របស់គម្ពីរអាកូរ៉ានហើយមិនត្រឹមតែប៉ុណ្្នឹងទេទាំងមនុស្សរួមទាំងជនផងដែររួមទាំងជនផងដែរដោយដែលអល់ឡោះស៊ូបានតាឡាបានបញ្ជាក់ថាวันซัลนาอิลัยกัลกิตาบบิลฮักกิมุศัดดิกัลลิมาบัยนายะดัยฮิมินัลกิตาบิวะมุฮัยมินันอะไลบานิตาយើងមកបញ្ចោះមកឲ្យអ្នកឲ្យមូហាម៉ាត់នៅគម្ពីរមួយដល់ត្រឹមត្រូវដើម្បីបញ្ជាក់ពីអ្វីដែលមាននៅក្នុងគម្ពីរមុននិងបំពេញបន្ថែមនៅច្បាប់មួយចំនួនលើគម្ពីរមុនបានន័យថាគម្ពីរមុនគឺប្រើសម្រាប់តែអ៊ុម្មាត់មុនទេចឹងគម្ពីរមូហាម៉ាត់គម្ពីរដែលអល់ឡោះបញ្ជាក់ឲ្យនប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាមដែលជាគម្ពីរកូរ៉ាននេះគឺអល់ឡោះសាតាឡាបញ្ជូនមកសម្រាប់មនុស្សទូទៅហើយរហូតដល់ថ្ងៃកិយាម៉ាត់រហូតដល់ថ្ងៃកិយាម៉ាត់នៅក្នុងអាយ៉ាតមួយទៀតអល់ឡោះសាតាឡាបានមានបន្ទូលថាគុលអៃយូឆៃអិនអកបារូឆាហាដាគុលីឡាហ៍ឆាហីគុលីឡាហ៍ឆាហីឌុនបៃនីវ៉ាបៃណាគុំវ៉ាអ៊ូហ៊ីយ៉ាអ៊ីឡៃយ៉ាហាដាលកូរ៉ានូلأنذركم به ومن بلغ من ايتا او محمد جو بول ថាតើអ្វីដែលធំជាងគេក្នុងការធ្វើសាក្សីនោះចូលអ្នកឆ្លើយថាអល់ឡោះគឺជាសាក្សីរវាងខ្ញុំនិងពួកអ្នកហើយគម្ពីរអាកូរ៉ាននេះត្រូវបានគេបញ្ចុះមកឲ្យខ្ញុំដើម្បីដាស់តឿនព្រមានដល់ពួកអ្នកនិងអ្នកដែលគម្ពីរកូរ៉ានបានទៅដល់បានន័យថាអល់ឡោះថាគម្ពីរកូរ៉ានទៅដល់ណាគឺវាយត្រូវជឿដល់កន្លែងណាអ្នកដែលមិនជឿគូជាអ្នកដែលប្រឆាំងអ្នកដែលប្រឆាំងជាមួយនឹងអល់ឡោះស៊ូបានហូវ៉ាតាឡាគឺជាយើងអាចឈ្មោះថាកាហ្វៀរគឺស្ថិតនៅក្នុងនរការបស់អល់ឡោះស៊ូបានតាឡានៅក្នុងថ្ងៃកិយាម៉ានៅក្នុងអាយ៉ាតមួយផ្សេងទៀតអល់ឡោះស៊ូបានហូវ៉ាតាឡាបានបន្ទូលថាតាបារកលឌីនាស្លលហ្វរកានអាឡាអាំឌីលីយកូនលិលអាឡមីននាឌីរ៉ាមានន័យថាទ្រង់មហាពោជ័យដែលបានបញ្ចុះគម្ពីរអល់ហ្វរកានគម្ពីរកូរ៉ានគឺជាឈ្មោះរបស់គម្ពីរកូរ៉ានមកឲ្យខ្ញុំបម្រើរបស់ទ្រង់គឺមូហាម៉ាត់ដើម្បីឲ្យគេខ្លាចជាអ្នកដាស់តឿនព្រមានដល់ពិភពលោកទាំងអស់ទាំងមនុស្សហើយនឹងជនទាំងមនុស្សហើយនឹងជនចឹងគម្ពីរកូរ៉ាននេះមានឈ្មោះច្រើនហើយឈ្មោះដែលល្បីជាងគេដែលគេនិយមហៅជាងគេនោះគឺមានទី1គម្ពីរកូរ៉ានទី2យើងហៅទៅមើលថាអាល់ហ្វូរកានទី3អាល់គីតាបអាល់គីតាបដោយដែលអាយ៉ាត់ដំបងអាសូរ៉ះដំបងដែលអល់ឡោះសុបហានតាបញ្ចុះមកហ្នឹងគឺនៅក្នុងកូរ៉ានរបស់យើងសូរ៉ះបកររហ្នឹងដាលីកាល់គីតាបជាគីតាបហ្នឹងគឺកូរ៉ានហ្នឹងឯងមានឈ្មោះដែរអតាន់ស៊ីលតាន់ស៊ីលុនមិនហាគីមិនហាមីតតាន់ស៊ីល
តោះមកមានអ៊ិហ្គិរដូចថាអ៊ីណាណាហ្នូណាហ្សលណាហ្ហ្គិរវ៉ាអ៊ីណាលាហ៊ូលាហាហ្វីឌូននឹងមានឈ្មោះផ្សេងផ្សេងទៀតដែលជាឈ្មោះរបស់គម្ពីរអាកុរអានចឹងជាកតបកិច្ចក្នុងការមានអ៊ីម៉ានចំពោះបណ្ដាគម្ពីរដែលបានលើកឡើងខាងលើចឹងគម្ពីរដែលយើងលើកឡើងខាងលើនឹងមានតាំងពីស៊ូប៊ូរតោរ៉ាតអិនជីលហើយនឹងសូហ្វអ៊ីប្រាហ៊ីមនិងមូសាហើយនឹងគីតាបកុរអានរបស់យើងនេះគឺត្រូវមានអ៊ីម៉ានស្របតាមអ្វីដែលមានបញ្ជាក់ជាភស្តុតាងអំពីឈ្មោះនៃគម្ពីរទាំងនោះនិងអំពីណាប៊ីដែលបានបញ្ចុះមកឲ្យនឹងមានអ៊ីម៉ានចំពោះរាល់អ្វីដែលអល់ឡោះនិងរ៉សូលរបស់ទ្រង់បានប្រាប់អំពីដំណឹងផ្សេងផ្សេងព្រមជាមួយនឹងសាច់រឿងរបស់ក្រុមប្រជាជាតិនៃគម្ពីរទាំងនោះឬក៏យើងនិយាយឲ្យខ្លីថារបៀបនៃការមានអ៊ីម៉ានជាមួយគម្ពីរដែលយើងបានរៀបរាប់ទាំងអស់នោះគឺស្របតាមដាលីលស្របតាមភស្តុតាងដែលមានបញ្ជាក់នៅក្នុងកូរានហើយនឹងភស្តុតាងដែលមានបញ្ជាក់នៅក្នុងសុណាស់របស់ណាប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំជួយចូលដល់ចំណុចទី5នៃការមានអ៊ីម៉ាននេះគឺត្រូវមានជំនឿយ៉ាងមុតមាំថារាល់គម្ពីរទាំងអស់ដែលអល់ឡោះបានបញ្ចុះមកឲ្យបណ្ដារ៉សូលរបស់ទ្រង់នោះត្រូវបាននារីកោដោយគម្ពីរអាកុរអានអញ្ចឹងចំណុចទី5ដែលយើងត្រូវមានអ៊ីម៉ានជាមួយនឹងគម្ពីរកូរាននេះគឺយើងជឿថាគម្ពីរដែលអល់ឡោះបញ្ចុះទាំងអស់ច្បាប់របស់វាត្រូវបានលុបចោលមិនត្រូវបានអនុញ្ញាតឲ្យយកមកអនុវត្តនៅក្នុងជំនាន់ណាប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំទេអញ្ចឹងគម្ពីរកូរាននៅពេលដែលអល់ឡោះស្មាតាបានបញ្ចុះគម្ពីរកូរានមកលុបបំបត្តិច្បាប់ដែលមាននៅក្នុងគម្ពីរមុនចោលទាំងអស់លោកបំបត្តិដែលមានច្បាប់ដែលមាននៅក្នុងគម្ពីរមុនចោលទាំងអស់អញ្ចឹងអ្នកដែលអះអាងថាពួកគេជឿទៅលើគម្ពីរមុនដូចពួកយ៉ាហូឌីពួកណាស្រ៉ានីនិងពួកផ្សេងទៀតគឺបន្ទាប់ពីអល់ឡោះបានបញ្ចុះកូរានបន្ទាប់ពីអល់ឡោះបានបញ្ជូនរ៉សូលមកវ៉ាយិបលើពួកគេត្រូវតែមានអ៊ីម៉ានជាមួយនឹងកូរានមានអ៊ីម៉ានជាមួយនឹងរ៉សូលមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាមបើមិនដូច្នោះទេពួកគេនឹងខ្លាចទៅជាអ្នកដែលគ្មានអ៊ីម៉ានទោះបីពួកគេមានអ៊ីម៉ានជាមួយនឹងតោរ៉ាតមានអ៊ីម៉ានជាមួយនឹងអេជីលក៏ដោយដូច្នេះគ្មាននរណាម្នាក់ក្នុងចំណោមមនុស្សលោកឬក៏យិនទោះជាសមាជិកនៃអ្នកអនុវត្តតាមគម្ពីរមុនក៏ឲ្យដូចយើងនិយាយមិនអញ្ចឹងអ្នកដែលអនុវត្តតាមគម្ពីរមុនដូចជាតោរ៉ាតឬក៏អេជីលពួកយេហូឌីវាអះអាងថាវាអនុវត្តតាមគម្ពីរតោរ៉ាតណាស្រ៉ានីអះអាងថាអនុវត្តតាមគម្ពីរអេជីលអញ្ចឹងអ្នកទាំងពីរក្រុមនេះនៅពេលដែលអល់ឡោះបានបញ្ចុះគម្ពីរអកុរអានហើយវ៉ាយិបលើពួកគេត្រូវត្រឡប់មកជឿតាមគម្ពីរកូរានដោយសារតែគម្ពីរកូរានគឺជាគម្ពីរដែលអល់ឡោះបានបញ្ចុះចុងក្រោយឬក៏អ្នកផ្សេងទៀតក៏ដោយមិនអាចឲ្យគេគោរពសក្ការៈទៅចំពោះអល់ឡោះដោយច្បាប់ផ្សេងក្រៅពីច្បាប់នៅក្នុងគម្ពីរអកុរអានទេមិនអនុញ្ញាតទេឬអនុវត្តច្បាប់ផ្សេងក្រៅពីច្បាប់ដែលមានចែងនៅក្នុងគម្ពីរអកុរអានឡើយបន្ទាប់ពីគម្ពីរអកុរអានត្រូវបានមកចង់ជឹងមិនអនុញ្ញាតឲ្យយើងអនុវត្តតាមច្បាប់ផ្សេងក្រៅពីច្បាប់ដែលមាននៅក្នុងគម្ពីរអកុរអានទេអ្នកដែលអនុវត្តតាមច្បាប់ផ្សេងក្រៅពីច្បាប់នៃគម្ពីរអកុរអានទាំងអស់អល់ឡោះស៊ុបហានូតាមិនទទួលស្គាល់ទេជឹងរាល់អ៊ីបាដាតដែលគេធ្វើមិនស្របជាមួយនឹងកូរានត្រូវបានចាត់ទុកថាជាអាសាបងត្រូវបានចាត់ទុកថាអាសាបងនៅក្នុងគម្ពីរកូរាននិងសុណាស់មានភស្តុតាងជាច្រើនបញ្ជាក់អំពីបញ្ហានេះបញ្ហាដែលយើងលើកឡើងមិញហ្នឹងអល់ឡោះស៊ុបហានូតាមានបន្ទូលថាតាបារកាឡាឌីនズលលហ្វូរកានអាឡាអាប់ឌីលីយាគូនលអាឡាមីននាឌីរ៉ាមានន័យថាអាយត៍ដែលយើងស្ទប់សូត្រហើយមិញអបាយមិញហ្នឹងព្រះមហាមានពោជ័យដែលបានបញ្ចុះគម្ពីរអាល់ហ្វូរកាន
គឺគម្ពីរកូរ៉ានហ្នឹងមកឲ្យខ្ញុំបំរើរបស់ទ្រង់គឺមូហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសាឡាមដើម្បីឲ្យគេខ្លាចជាអ្នកដាស់តឿនព្រមានដល់ពិភពលោកទាំងអស់ដាស់តឿនព្រមានដល់ពិភពលោកទាំងអស់អាយ៉ាតមួយទៀតអល់ឡោះសុបហានាហ៊ូវ៉ាតាអាឡាបានមានបន្ទូលថាយ៉ាអះឡលគីតាបកដជាអគុំរ៉ាស៊ូលយុបៃនលកុំគាធីរ៉ាមីមម៉ាគុនតុមទូខ្វូណាមីណាលគីតាបវ៉ាយ៉ាហ្វូអានគាធីរកដជាអគុំមីណាឡោហ៊ីនូរូវ៉ាគីតាបុមមូប៊ីនយ៉ាឌីប៊ីហ៊ីឡាហ៊ូម៉ានិតតាបាឌីឌូវ៉ានាហ៊ូស៊ូប៊ូលសាឡាមវ៉ាយូខ្រូជូហ៊ុមមីណាឌូលូម៉ាតអ៊ីឡានូរប៊ីអ៊ីធនីវ៉ាយ៉ាឌីហ៊ីមអ៊ីឡាស៊ីរ៉ាតមូស្តាគីមមានន័យថាអោពួកអះលីគីតាបអាលីគីតាបដូចយើងដឹងគឺពួកយ៉ាហូឌីនិងពួកណាស្រានីពិតប្រាកដណាស់អ្នកនាំសាររបស់យើងគឺមូហាម៉ាត់បានមកដល់ពួកអ្នកដើម្បីបង្ហាញដល់ពួកអ្នកនៅប្រការជាច្រើនបានឲ្យពួកយ៉ាហូឌីនិងពួកណាស្រានីពួកគេនេះបានលាក់បាំងនៅច្បាប់ដែលអាឡោះបានបញ្ចោលពួកគេយ៉ាងច្រើនបានកែប្រែអ្វីដែលមាននៅក្នុងគម្ពីររបស់ពួកគេអញ្ចឹងនៅពេលដែលអល់ឡោះសាថាបានបញ្ចោះណាប៊ីគម្ពីរកូរ៉ានមកឲ្យណាប៊ីយើងមូហាម៉ាត់សាឡាឡោះសាបានបកអាក្រាតរឿងហ្នឹងបានបង្ហាញចំណុចដែលពួកហ្នឹងបានលាក់បាំងចំណុចដែលពួកហ្នឹងបានលាក់បាំងជាពិសេសតកតងនឹងការបញ្ចោះឬនឹងការបញ្ជូនរ៉ាសូលណាប៊ីយើងមូហាម៉ាត់សាឡាឡោះសាឡាឡោះដែលជារ៉ាសូលចុងក្រោយហ្នឹងគឺអល់ឡោះបានបញ្ជាក់ប្រាប់ក្នុងគម្ពីរតោរ៉ាតបានមកជាប្រាំក្នុងគម្ពីរអេនជីលក៏ប៉ុន្តែពួកនឹងបានលាក់បាំងពួកនឹងបានកែប្រែបានលុបអាយ៉ាត់ដែលបញ្ជាក់ប្រាប់រឿងហ្នឹងចោលបានមកដល់ពួកអ្នកដើម្បីបង្ហាញដល់ពួកអ្នកនៅប្រការជាច្រើនដែលពួកអ្នកបានលាក់បាំងអ្វីដែលមាននៅក្នុងគម្ពីរតារ៉ាត់នៅគម្ពីរអេនជីលនឹងគេបានលើកលែងហើយណាប៊ីហ្នឹងក៏បានលើកលែងមិនបង្ហាញជាច្រើនបាននៅអាចំណុចផ្សេងទៀតដែលពួកនឹងកែប្រែហ្នឹងយើมันបានរំលឹកប្រាប់ទេដោយសារអីដោយសារតែវាអត់សំខាន់ដោយសារវាអត់សំខាន់ជាអ្វីដែលអល់ឡោះឲ្យណាប៊ីយើងមូហាម៉ាត់សាឡាឡោះសាឡាមបោអាក្រាតរឿងដែលពួកគេបានលាក់បាំងហ្នឹងគឺសិតតែជារឿងដែលសំខាន់រឿងដែលពាក់ព័ន្ធនឹងកោជំនឿឬដែលពាក់ព័ន្ធនឹងកោជំនឿពិតប្រាកដណាស់បានមកដល់ពួកអ្នកហើយពន្លឺនឹងគម្ពីរអាកូរ៉ានគឺគម្ពីរអាកូរ៉ានហ្នឹងដែលមានភាពច្បាស់លាស់អំពីអល់ឡោះអល់ឡោះចង្អុលបង្ហាញតាមរយៈគម្ពីរនោះចំពោះអ្នកដែលអនុវត្តតាមការយល់ព្រមរបស់ទ្រង់ឈ្មោះទៅរកផ្លូវដែលមានសុវត្ថិភាពហើយទ្រង់នឹងបញ្ចេញពួកគេពីភាពងងឹតទៅរកភាពភ្លឺស្វាងបានន័យថាអ្នកដែលអនុវត្តតាមគម្ពីរកូរ៉ានកំពុងតែរំដោះខ្លួនចេញពីភាពងងឹតទៅរកភាពភ្លឺស្វាងដោយការអនុញ្ញាតអំពីទ្រង់ព្រមទាំងចង្អុលបង្ហាញពួកគេទៅរកផ្លូវដែលត្រឹមត្រូវបានន័យថាគម្ពីរកូរ៉ាននេះទូនាទីគឺចង្អុលបង្ហាញផ្លូវមនុស្សលោកទៅរកផ្លូវដែលត្រឹមត្រូវទៅរកផ្លូវដែលត្រឹមត្រូវអញ្ចឹងយើងយល់បានថាម៉េចយល់បានថានៅពេលដែលគម្ពីរកូរ៉ានចង្អុលបង្ហាញទៅរកផ្លូវដែលត្រឹមត្រូវផ្លូវដែលមានសុវត្ថិភាពផ្លូវដែលមានសុភមង្គលបានន័យថាក្រៅពីគម្ពីរកូរ៉ានហ្នឹងគឺមិនអាចនាំទៅរកផ្លូវដែលមានសុភមង្គលបានទេមិនអាចទៅរកផ្លូវដែលមានសុវត្ថិភាពបានទេគេណាគឺមានតែគម្ពីរកូរ៉ានមួយគត់ដែលអាចនាំទៅរកផ្លូវដែលបានសុខសន្តិភាពសុភមង្គលទាំងក្នុងទុនយ៉ានេះនិងនៅក្នុងថ្ងៃអាខិរ័តដូចដែលយើងបានដឹងហើយនៅក្នុងទុនយ៉ានេះរាល់ប្រការដែលមានប្រយោជន៍ដល់យើងទាំងអស់សិតតែមានបញ្ជាក់សិតតែមានបកស្រាយនៅក្នុងគម្ពីរកូរ៉ានឬក៏នៅក្នុងសុណាររបស់នប៊ីសល្លល្លោះអាឡៃហ៊ីវ៉ាសាឡាំ
ហើយដូចគ្នាដែរនៅក្នុងថ្ងៃអាខិរ៉ាត់គ្មានចំណុចណាមួយដែលនាំឲ្យយើងទទួលបានភាពជោគជ័យនាំឲ្យយើងទៅរកមាគ៌ាដែលត្រឹមត្រូវទៅរកឋានសួគ៌គឺសពតែត្រូវបានបកស្រាយត្រូវបានពន្យល់យ៉ាងច្បាស់លាស់និងក្បោះក្បាយហើយគ្មានផ្លូវណាមួយឬក៏ចំណុចណាមួយដែលនាំទៅរកភាពមិនត្រឹមត្រូវនាំទៅរកឋានរុគគឺសពតែត្រូវបានវេកញែកនិងបកស្រាយយ៉ាងច្បាស់លាស់ផងដែរអល់ឡោះបានមានបន្ទូលដោយដាក់ជាបទបញ្ជាដល់ណាប៊ីរបស់ទ្រង់គឺណាប៊ីយើងមូហាម៉ាត់សល្លោះអាឡៃហ៊ីសាឡាមដើម្បីឲ្យកាត់សេចក្តីរវាងអាហ្លីគីតាបអាហ្លីគីតាបគឺសមាជិកអ្នកដែលអនុវត្តតាមគម្ពីរតោរ៉ាត់និងអេជីលហ្នឹងគឺយ៉ាហូឌីនិងណាសរ៉ានីដោយប្រើគម្ពីរអាកូរ៉ានដោយបន្ទូលរបស់ទ្រង់ថាហ្វះគុំបៃណាហុំប៊ីម៉ាអានហ្សាឡឡោះវ៉ាឡាតតាប៊ីអះវ៉ាអាហុំអម៉ាជាអាកាមីនអលហកដូច្នេះចូលអ្នកកាត់សេចក្តីរវាងពួកគេទៅតាមអ្វីដែលអល់ឡោះបានបញ្ចុះមកនៅក្នុងគម្ពីរអាកូរ៉ានហើយចូលអ្នកគំធ្វើតាមចំណងរបស់ពួកគេអំពីអ្វីដែលបានមកដល់អ្នកនៅការពិតនោះឲ្យសោះនៅក្នុងអាយ៉ាត់មួយផ្សេងទៀតអល់ឡោះសុបតាឡាបានមានបន្ទូលថាវ៉ាអានិហ្គុំបៃណហុំប៊ីម៉ាអានហ្សាឡឡោះវ៉ាឡាតតាប៊ីអះវ៉ាអាហុំវ៉ាហ្ដារហុំអៃយ៉ាហ្វទីនូកអានបាឌីម៉ាអានហ្សាឡឡោះអ៊ីឡៃកមានន័យថាចូលអ្នកអោមូហាម៉ាត់កាត់សេចក្តីរវាងពួកគេទៅតាមអ្វីដែលអល់ឡោះបានបញ្ចុះមកហើយកុំធ្វើតាមបំណងរបស់កុំធ្វើតាមចំណងរបស់ពួកគេបានន័យថាកាត់សេចក្តីទៅតាមអ្វីដែលមាននៅក្នុងកូរ៉ានកុំតាមចំណងចំណុចចិត្តរបស់មនុស្សឃើញកុំតាមចំណងចំណុចចិត្តរបស់មនុស្សពីព្រោះណាប៊ីយ៉ូសាឡាមគាត់ជួបរឿងជាច្រើនជួបជាមួយពួកយេហូឌីពួកយេហូឌីបានឲ្យយោបល់ថាដើម្បីឲ្យអញឲ្យក្រុមរបស់អញក្រុមយេហូឌីក្រុមអាលីគីតាមនេះជឿពួកឯងតោះតែធ្វើចេះឃើញទេអញ្ចឹងអល់ឡោះសាឡាមប្រាប់ថាកុំធ្វើតាមអ្វីដែលអល់ឡោះបានមកចោះនៅក្នុងច្បាប់ដូចការនៅក្នុងទីក្រុងមក្កាជួយពួកយកពួកអាលីពួកមូស្រីគូនៅទឹកដីមក្កាហ្នឹងពិភាក្សាបន្ទាប់ពីធ្វើបាបណាប៊ីធ្វើបាបសពគ្រប់អប់មិនអស់ចិត្តនៅតែគេថានៅតែរីកចម្រើនអ្នកដែលតាមកាន់តែតាមច្រើនទៅអ្នកដែលជឿកាន់តែជឿទៅគឺពួកគេបានរកវិធីសាស្ត្រចរចាបន្ទាប់ពីគម្រាមគំហែងមិនអស់ចិត្តចរចាយ៉ាងម៉េចឥឡូវយើងចែកថាចែកគ្នាគ្រប់ឯងគ្រប់អញម្ដងអញគ្រប់ឯងបានន័យថាពេលដែលមានកម្មវិធីរបស់ឯងអញចូលរួមពេលដែលមានកម្មវិធីរបស់អញឯងមកចូលរួមជាមួយអញដែរអញ្ចឹងបានជាអល់ឡោះសាថាបញ្ចុះអាយ៉ាត់កូរ៉ានគុលយ៉ាអៃហ្វាកាហ្វីរូនមកឡាគុំឌីនូគុំវ៉ាលីយ៉ាទីនចុះអាចចូលគ្នាបានទេរឿងពិតដែលមិនពិតនឹងមិនអាចចូលគ្នាបានទេរឿងខុសនឹងត្រូវនឹងមិនអាចចូលគ្នាបានទេអញ្ចឹងនេះគឺជាវិធីសាស្ត្ររបស់ពួកមូស្រីគីននិងវិធីសាស្ត្ររបស់ពួកអាលីគីតាបដែលតែងតែយកការចរចាឲ្យយើងរួបរួមគ្នានៅលើផ្លូវមួយដែលម្ដងគេម្ដងយើងអញ្ចឹងទៅឃើញទេម្ដងគេម្ដងយើងអញ្ចឹងអល់ឡោះសុបតាឡាបានថាអត់ទេឯងអនុវត្តតាមច្បាប់របស់ឯងច្បាប់ដែលអល់ឡោះបានបញ្ចុះមកឬក៏យើងនៅមានមន្ទិលសង្ស័យជាមួយនឹងច្បាប់របស់អល់ឡោះដែលគាត់បានបញ្ចុះមកបានជាយើងពេលដែលកម្មវិធីយើងគោរពយើងទៅពេលកម្មវិធីគេយើងទៅគោរពជាមួយគេយើងនៅមានមន្ទិលសង្ស័យជាមួយនឹងអ្វីដែលអល់ឡោះបញ្ចុះមកឬក៏យ៉ាងម៉េចឃើញទេជារឿងមួយដែលច្បាស់លាស់ដែលអល់ឡោះសុបតាឡាបានបញ្ជាក់ប្រាប់
ហើយយើងបកប្រែឡើងវិញថាចូលអ្នកអមមូហាម៉ាត់កាត់សេចក្តីរវាងពួកគេទៅតាមអ្វីដែលអល់ឡោះបានបញ្ចុះមកហើយកុំធ្វើតាមចំណង់របស់ពួកគេនឹងត្រូវប្រយ័ត្នចំពោះពួកគេហើយអល់ឡោះប្រាប់ថាប្រយ័ត្នអាហ្នឹងគឺជាល្បិចគឺជាយុទ្ធសាស្ត្រគឺជាល្បិចគឺជាយុទ្ធសាស្ត្ររបស់ពួកគេទេដើម្បីកុំឲ្យពួកគេអស់ទាញអ្នកឲ្យឃ្លាតចេញពីប្រការមួយចំនួនដែលអល់ឡោះបានបញ្ចុះមកឲ្យអ្នកអញ្ចឹងបានថាអាយុធសាស្ត្រហ្នឹងគឺយុទ្ធសាស្ត្រអស់ទាញរបស់អ្នកឯងឲ្យឃ្លាតចេញពីមាគ៌ាដែលត្រឹមត្រូវដូចយើងធ្លាប់និយាយថាសៃតានធម្មតាវាមកអស់ទាញយើងវាអត់ដែលប្រាប់យើងថាតោះទៅធ្វើអាក្រក់ទេឃើញទេវាឲ្យយើងបោលមកថាយើងបោលហ្នឹងគិតទៅល្អប្រសិនបើយើងមិនបានគិតអំពីច្បាប់គិតថាអស់ហ្នឹងល្អថាឃើញទេក៏ប៉ុន្តែល្អយ៉ាងម៉េចគឺល្អសម្រាប់តែការយល់ឃើញរបស់យើងឬក៏យល់ឃើញរបស់មនុស្សទេប៉ុន្តែមិនល្អសម្រាប់អល់ឡោះស៊ុបហានាហ៊ូវ៉តាអាឡាទេលុត្រាតាស្របជាមួយនឹងគម្ពីរកូរ៉ានស្របជាមួយនឹងសុណារបស់ណាប៊ីសលឡាហ៊ូអាឡៃហ៊ីវ៉សាឡាំឯចំណាយផោះតាងដែលមាននៅក្នុងសុណាវិញគឺហាឌីសដែលរាយការដោយយ៉ាប៊ីរប៊ីនអាប់ឌុលឡោះបានបញ្ជាក់ថាអានណឧមាររ៉ាឌីយ៉ាល់ឡោះអានហ៊ូរ៉ាឌីយ៉ាល់ឡោះអានហ៊ូអតានណាប៊ីសលឡាហ៍អាឡៃហ៊ីវ៉សាឡាំពីគីតាបអសាបូមិនបាឌីអាហ្លិលគីតាបហ្វកររ៉ាហ៊ូអាឡាណាប៊ីសលឡាហ៍អាឡៃហ៊ីវ៉សាឡាំហ្វកហ្ដីបាវ៉កាលាអាមូតាហូវីគូណាហ្វីហាយ៉ាប់ណាល់ខាត់តាបវ៉លឡាឌីណាហ្វស៊ីប៊ីយ៉ាឌីលកាត់ជីតូគុមបីហាបៃដ៉ាអាននាកីយ៉ាឡាតស្អាលូហុមអានស្ហៃហ្វយូខប៊ីរូគុមបីហកិនហ្វតូកាត់ឌីប៊ូប៊ីហ៊ីអោបីបាតិលិនហ្វតូសដ្ឌីកូប៊ីហ៊ីوالذي نفسي بيده لو ان موسى كان حيا ما وسعه الا ان يتبعني في حديث នេះគឺច្បាស់មកប៉ះនេះថាម៉េចឧមរ بن ខតាប់រ៉ាឌីយ៉ាឡោះអានហ៊ូបានមកជួបនប៊ីសឡាឡាំដោយនៅក្នុងដៃរបស់គាត់នឹងមានគម្ពីរដែលជារបស់ពួកអាលីគីតាបយកគម្ពីរហ្នឹងហើយយកមកអានហើយគាត់បានអានឲ្យនប៊ីស្ដាប់ណែលក្ខណៈថាអេអាកំពីនេះដូចជាល្អដែរតើត្រូវដែរតើមើលទៅដូចជាស្របជាមួយកូរ៉ានដែរតើសិតតែល្អទាំងអស់អត់មានខុសទេឃើញទេមកអានអាហ្នឹងឲ្យនប៊ីសលសានស្ដាប់ហើយពេលដែលនប៊ីស្ដាប់សលនប៊ីសលសានគាត់ខឹងយ៉ាងខ្លាំងតែគាត់មិនធ្លាប់ខឹងទេធម្មតាតតែអ្វីដែលខុសកាត់ឡើងនៅចំពោះមុខគាត់បានជាគាត់ខឹងឃើញទេនប៊ីមិនអាចខឹងដោយសារតែគេធ្វើបាបគាត់ទេប៉ុន្តែដោយសារតែគេរំលោភបំពានទៅលើច្បាប់របស់អល់ឡោះសុផានាហ៊ូវ៉ាតាឡាតោះមកគាត់ខឹងហើយគាត់បាននិយាយថាតើពួកអ្នកកំពុងតែវល់វល់មិនច្បាស់លាស់ចំពោះកិច្ចការរបស់ខ្ញុំឬដូចយើងនិយាយមិញអញ្ចឹងថាយើងធ្វើរឿងហ្នឹងបានន័យថាយើងកំពុងតែសង្ស័យចំពោះអ្វីដែលអល់ឡោះបញ្ចុះមកឬក៏យ៉ាងម៉េចឃើញទេអញ្ចឹងថាតើអ្នកឯងកំពុងតែវល់វល់មិនច្បាស់លាស់ចំពោះកិច្ចការរបស់ខ្ញុំឬអោអ៊ីបនុលខតាបគាត់ហៅអ៊ូម៉ាររ៉ាឌីយ៉ាល់ឡោះអានថាអោយ៉ាអោអ៊ីបនុលខតាបខ្ញុំសូមស្បត់ជាមួយនឹងអល់ឡោះខ្ញុំបាននាំមកឲ្យពួកអ្នកនៅកិច្ចការដែលសស្អាតហើយបរិសុទ្ធចាអ្វីដែលអល់ឡោះបានបញ្ចុះមកតាមរយៈនៅពីយើងសស្អាតគឺសស្អាតបរិសុទ្ធគឺមហាល្អគ្មានអ្វីដែលល្អជាងនឹងទៀតចូលពួកអ្នកកំសួរអ្វីពីពួកគេទាំងនោះឲ្យសោះតើតើនឹងច្បាប់សាសនាបើពួកគេឆ្លើយមកនៅប្រកាសដែលត្រឹមត្រូវបែរជាពួកអ្នកបដិសេធមិនជឿនៅការពិតឬមួយពួកគេប្រាប់មកនៅប្រកាសដែលមិនពិតបែរជាពួកអ្នកជឿដោយមិនដឹងទៅវិញបាទគេថាកុំទៅសួរពីពួកអាហ្លីគីតាបអូច្បាប់ឯងនេះយ៉ាងម៉េចច្បាប់ឯងនេះយ៉ាងម៉េចជួនកាលគាត់ថាយ៉ាងម៉េច
ជួងកាលអាច្បាប់នឹងវាត្រូវបែរជាយើងអត់ជឿទៅទៅវិញជួងកាលច្បាប់នឹងវាខុសបែរជាយើងជឿចឹងបានន័យថាគ្រប់គ្រងហើយអ្វីដែលមាននៅក្នុងគម្ពីរអាកុរអានគ្រប់គ្រងអ្វីដែលមាននៅក្នុងគម្ពីរអាកុរអានអញ្ចឹងបានថាអ្វីដែលមាននៅក្នុងគម្ពីរមុនដែលយើងមិនដឹងយើងកំតន់បដិសេធហើយក៏យើងកំតន់ជឿលុះត្រាតែយើងមកពិនិត្យមើលនៅក្នុងគម្ពីរអាកុរអានសិនថាតើស្របឬក៏មិនស្របប្រសិនបើស្របយើងទទួលយកប៉ុន្តែយើងទទួលយកអ្វីដែលមាននៅក្នុងគូរអានមិនទទួលយកអ្វីដែលមាននៅក្នុងគម្ពីរមុនទេពីព្រោះគម្ពីរមុនយើងមិនអាចទុកចិត្តបានថាវាមិនត្រូវបានលេងសើចជាមួយនឹងមនុស្សលោកបែបមនុស្សលោកវាធ្វើការលេងសើចជាមួយនឹងគម្ពីរគូរអានហ្នឹងដោយការកែប្រែដោយការកែប្រែឬក៏ធ្វើតាមអ្វីដែលចំណងចំណុចចិត្តខ្ញុំសូមស្បាប់ជាមួយនឹងអល់ឡោះថាប្រសិនបើមូសាអាចមានជីវិតរស់នៅពិតណាស់គាត់គ្មានអ្វីក្រៅពីអនុវត្តតាមខ្ញុំគាត់ថាបើទោះជាឥឡូវនេះណាប៊ីមូសានៅមានជីវិតក៏ណាប៊ីមូសាត្រូវតែជឿជាមួយខ្ញុំដែរគឺច្បាស់អស់ប៉ុណ្ណឹងឯងច្បាស់ប៉ុណ្ណឹងឯងអញ្ចឹងអ្នកដែលនៅជំនាន់ក្រោយនេះអ្នកដែលតន់ជំនាន់ណាប៊ីមូហាម៉ាត់សល្លោះសាមបារិកអ៊ុម្មាត់របស់ណាប៊ីមូហាម៉ាត់ហ្នឹងជំនាន់របស់គម្ពីរកូអាននេះដាច់ខាតត្រូវតែអនុវត្តតាមច្បាប់នៃគម្ពីរកូអានបើទោះជាណាប៊ីមូសាក៏ដោយដូចដែលយើងបានដឹងថាណាប៊ីអ៊ីសាអាឡៃហ៊ីសឡាមនៅពេលដែលគាត់ចោះមកនៅអាខិរហ្សាម៉ាន់គាត់អត់អនុវត្តតាមច្បាប់គម្ពីរអិនជីលទេអនុវត្តតាមច្បាប់របស់គម្ពីរកូអានអនុវត្តតាមច្បាប់របស់ណាប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសឡាមចឹងឯងបានជាពេលដែលគាត់មកដល់ចោះមកតន់គេនៅកំពុងសម្បះយ៉ាងសុបុះដែលអ៊ុលម៉ាក៏ថានឹងអ៊ីម៉ាំម៉ាឌីសម្បះយ៉ាងសុបុះពេលដែលដឹងថាណាប៊ីអ៊ីសាចោះមកគាត់ថយក្រោយដើម្បីឲ្យណាប៊ីអ៊ីសាឡើងទៅធ្វើជាអ៊ីម៉ាំប៉ុន្តែណាប៊ីអ៊ីសាក៏ថាយ៉ាងម៉េចអត់ទេចឹងនេះគឺជាការលើកតម្កើងរបស់អល់ឡោះចំពោះអ៊ុម៉ាត់មួយនេះចឹងគាត់ឲ្យអ៊ីម៉ាំនឹងធ្វើជាអ៊ីម៉ាំដដែលចឹងគាត់សម្បះយ៉ាងពីក្រោយអ៊ីម៉ាំដែលជាអ៊ុម៉ាត់របស់ណាប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសឡាំនេះគឺជាច្បាប់ដែលយើងបញ្ជាក់ថាអ្នកណាក៏ដោយនៅជំនាន់នេះគ្រប់សញ្ជាតិគ្រប់ជាតិសាសន៍ទាំងអស់គ្រប់ទីកន្លែងហើយនឹងគ្រប់ពេលវេលាបានតាំងពីសម័យណាប៊ីយើងមូហាម៉ាត់សល្លឡោះដល់អាខិរហ្សាម៉ានដល់ថ្ងៃគីយ៉ាម៉ាត់រហូតដល់ថ្ងៃគីយ៉ាម៉ាត់គឺដាច់ខាតត្រូវតែអនុវត្តតាមគម្ពីរកូរ៉ានដាច់ខាតត្រូវតែអនុវត្តតាមគម្ពីរកូរ៉ានដើម្បីយើងទទួលបានហ៊ីដាយ៉ាអំពីអល់ឡោះស៊ូបានូវតាឡាដើម្បីយើងទទួលបានផ្លូវដែលត្រឹមត្រូវមាគ៌ាដែលពិតប្រាកដមាគ៌ាទៅរកចៃតាសុភមង្គលទៅរកឋានសួគ៌របស់អល់ឡោះស៊ូបានូវតាឡាគឺមានតែមាគ៌ានៃគម្ពីរអល់កូរ៉ានតែប៉ុណ្ណោះក្រៅពីនោះត្រូវបានចាត់ទុកថាជាមាគ៌ាដែលមិនត្រឹមត្រូវអញ្ចឹងតែនេះគឺជាប្រការដែលចាំបាច់លើយើងទាំងអស់គ្នាត្រូវអនុវត្តជាគោលជំនឿនៅក្នុងចិត្តតកតូននឹងបណ្ដាគម្ពីរដែលអល់ឡោះបានបញ្ចុះមកជាលក្ខណៈទូទៅឯចំណែកការមានជំនឿជាលក្ខណៈលម្អិតតកតូននឹងគម្ពីរអល់កុរអានជាពិសេសនោះនឹងលើកយកមកបកស្រាយនៅក្នុងមេរៀនមួយដាច់ដោយឡែកបានហេតុថានៅមេរៀនបន្តទៀតយើងនឹងលើកយកជាលក្ខណៈលម្អិតតកតូននឹងការមានអ៊ីម៉ានជាមួយនឹងគម្ពីរអល់កុរអានតើយើងការមានអ៊ីម៉ានជាមួយនឹងគម្ពីរអល់កុរអានតើយើងត្រូវមានអ៊ីម៉ានយ៉ាងដូចម្ដេចអ៊ីនសាអល់ឡោះយើងនឹងសិក្សាជាមួយគ្នាតទៅទៀតនៅពេលវេលាក្រោយទៀតចឹងថ្ងៃនេះយើងស្លេចតាមមេសសិនចុះអ៊ីនសាអល់ឡោះ
ស្អែកយើងនឹងបន្តមេរៀនរបស់យើងតទៅទៀតហើយដល់ sallallahu ala nabiyyina muhammad wa ala alihi wa sahbihi ajma'in